លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជតារិស័យសម្រាប់ថ្ងៃពុធ10រោចខែចែកឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី7ខែមេសាឆ្នាំ2021ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវតាប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃឡើងខ្ពស់ត្រដែតលោកអ្នកមានភាពស្រស់បំព្រងនៅក្នុងដំណើរកិច្ចការងារប្រចាំថ្ងៃមិនចំពោះតែអ្នកធ្វើការឬអ្នករកស៊ីឡើយលៀបសការៈមកពីទីជិតឆ្ងាយនិងរស័តមកជិតកាយអ្នកដូច្នេះគួរចាប់ឱកាសនេះឲ្យបានល្អចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពត្រជាក់ត្រជុំដូចតកបំពង់ខ្ចីឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរិស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះឡើងខ្ពស់ត្រដែតទំនាយទីថាលោកអ្នកនឹងទទួលបានតែការស្រឡាញ់ចូលចិត្តពីញាតិមិត្តឆ្ងាយការធ្វើដំណើរជិតឆ្ងាយនិងការប្រកបកិច្ចការងារផ្សេងៗរបស់លោកអ្នកសម្រាប់លទ្ធផលគូជីវិតគប់ចិត្តសម្រាប់រឿងគ្រួសារនិងស្នេហាគឺស្គាល់តែសុខសុភមង្គលគួរឲ្យចង់ចាំទុកឆ្នាំខាលធាតុឈើពងយ៉ាស្រីអស់លោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះទិសិចធ្លាក់ចោលរកគម្រោងការទាំងឡាយដែលលោកអ្នកគិតថានឹងប្រព្រឹត្តទៅបានល្អនឹងខ្លាចជារឿងអាសាបងដាក់ចោះរលីបាត់គ្មានអ្វីជាដំកំភួនឡើយថ្ងៃនេះហានិភ័យចាញ់បោកគេច្រើនគូជីវៀងរាប់អានងប់ងល់ទៅលើបកគោដែលគ្មានសាវតាច្បាស់លាស់សម្រាប់រឿងគ្រួសារនិងស្នេហាមានភាពប្រកំរកោមិនចោះសំរងឈានទៅរកការឆ្លោះប្រកែកទាស់តែងនិងរឿងតូចពួនក៏ខ្លាចជារឿងធំឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះទិសីឡើងខ្ពស់ត្រដែតលោកអ្នកនឹងមានលៀបធំចូលមកក្នុងឆាកជីវិតព្រោះតែអំពើល្អនិងការខំប្រឹងប្រែងកន្លងមកចំពោះអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការនឹងទទួលបានតំណែងថ្មីប្រាក់បៀវត្សថ្មីសមតាមចិត្តប្រាថ្នាសម្រាប់រង្វង់គ្រួសារនិងស្នេហាមានតែភាពលោកលឿនយកចិត្តថ្លើមគ្នាធ្វើមួយជាពីរឆ្នាំរោងធាតុមាសពងទេវតាប្រុសរស័យរបស់លោកអ្នកដែលកាត់ឆ្នាំរោងថ្ងៃនេះធ្លាក់ចោលលោកអ្នកនឹងមានភាពលោកកកឬចំនួននៅក្នុងរង្វង់ការងារហើយអាចនឹងនាំឲ្យបាត់បង់ការងារធ្វើទៀតផងសម្រាប់អ្នករកស៊ីអាចនឹងស្ងាត់បាត់អតិថិជនហើយធ្ងន់ជាងនេះអាចនឹងត្រូវបង់ទ្រព្យសម្បត្តិទៀតផងដូច្នេះត្រូវប្រុងប្រយ័ត្នហាមចាយវិកខកខ្ទង់និងហាមបង់ប្រាក់កប់ផ្សេងៗចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានរឿងរកម្មរកោបន្តិចបន្តួចឆ្នាំអាសាញ់ធាតុភ្លើងពងមនុស្សប្រុសរស័យរបស់លោកអ្នកដែលកាត់ឆ្នាំអាសាញ់ឡើងខ្ពស់ត្រដែតលោកអ្នកអាចនឹងឆ្លាក់ចិត្តឆ្លាក់គំនិតគិតអ្វីក៏ចាញ់ធ្វើអ្វីក៏សម្រេចហើយជាពិសេសលោកអ្នកអាចនឹងមានឱកាសទទួលបានការងារថ្មីចំណោទច្រើនសមនឹងចិត្តប្រាថ្នាចំពោះរឿងគ្រួសារនិងស្នេហាកាន់តែមានភាពផ្អែមល្ហែមលោកលឿនដោយស្រមៃនឹងស្គាល់ឆ្នាំមមីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកាត់ឆ្នាំមមីថ្ងៃនេះទិសីមធ្យមកិច្ចការងារទាំងឡាយរបស់លោកអ្នកនៅថ្ងៃនេះនឹងប្រព្រឹត្តទៅជាធម្មតាមិនមានបញ្ហាចោតអ្វីឡើយសម្រាប់អ្នកប្រកបរបររកស៊ីអាចនឹងទទួលបានប្រាក់ចំណូលតិចតួចតែមិនធ្វើទេព្រោះនៅក្នុងគ្រួសារមានតែភាពសប្បាយរីករាយហើយស្នេហាទៀតសោតក៏ប៉ែមឡែមដូចស្រមៃនឹងស្គាល់ឆ្នាំមមែធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកាត់ឆ្នាំមមែរិស័យឡើងខ្ពស់ត្រដែតលោកអ្នកនឹងទទួលបានដំណឹងល្អពីការងារថ្មីដែលជាការងារក្នុងក្តីប្រាថ្នាគួរចាប់ឱកាសនេះឲ្យជាប់ព្រោះអាចនឹងមានឥទ្ធិពលខ្លាំងទៅថ្ងៃអនាគតរបស់អ្នកបើជាអ្នកប្រកបរបររកស៊ីក៏អាចនឹងបានជួបដៃគូសហការល្អអាចធ្វើដំណើរក្នុងមុខជំនួញជាមួយគ្នាប្រកបដោយភាពទុកចិត្តចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមយកចិត្តគ្នាទៅវិញទៅមកឆ្នាំវោកធាតុដែកពងជាប្រុសលោកអ្នកដែលកាត់ឆ្នាំវោករិស័យធ្លាក់ចោលលោកអ្នកអាចនឹងមានឧបសគ្គជាច្រើនមករះស្ទះក្នុងជីវិតក៏ដូចជាកិច្ចការងារប្រចាំថ្ងៃជាដើមហាមជឿតាមពាក្យលួងលោមអស់ទិញឲ្យប្រព្រឹត្តធ្វើអ្វីមួយនិងហាមដាច់ខាតទទូនអណិតអ្នកដទៃដែលមិនមែនជាសមាជិកគ្រួសារបងប្អូនសាច់ញាតិចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងមានភាពរកំរកោបន្តិចបន្តួចឆ្នាំរកាធាតុដែកពងជាប្រុសអស់លោកអ្នកដែលកាត់ឆ្នាំរកាថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតមានមនុស្សជាច្រើននឹងតាមជូនអំណោយដល់អ្នកហើយអាចនឹងមានលៀបធំដូចជាការផ្តល់ជូនទូននីតិសាក់យុជាដើមហើយបើជាអ្នករកស៊ីអាចនឹងមានឈ្មោះធំណាម្នាក់
មកបបោបណ្ដាក់ទុនទៀតផងចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពប៉ែមឡែមត្រចះត្រចំដូចទឹកអបបំពង់ខ្ចីឆ្នាំចធាតដីពងយៈស្រីលោកអ្នកដែលកាត់ឆ្នាំចថ្ងៃនេះរិស័យធ្លាក់ចោលបើអស់លោកអ្នកជាអ្នករកស៊ីធ្វើចំនួនជញ្ដោអាចនឹងត្រូវអន្តរាយទ្រព្យសម្បត្តិដោយសារតែភាពចេះរឹងរូសរបស់អ្នកហើយបើជាអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការក៏អាចនឹងប្រឈមមុខនឹងបញ្ហាជាច្រើនដូចជាការជន់ពន្លិចពីសំណាក់ក្រុមការងារដូច្នេះមុននឹងធ្វើអ្វីមួយត្រូវចេះគិតមុខគិតក្រោយចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពល្អកកមិនចេះសំរងហើយអាចឈានទៅដល់ការបែកបាក់ទៀតផងឆ្នាំកលធាតទឹកពងមនុស្សស្រីរស្មីរបស់លោកអ្នកដែលកាឆ្នាំកលថ្ងៃនេះមិនសុំរកកិច្ចការងាររកស៊ីទាំងឡាយរបស់លោកអ្នកនៅថ្ងៃនេះអាចប្រព្រឹត្តទៅជាធម្មតាគ្រាន់តែមិនសូវទទួលបានលទ្ធផលល្អសម្រាប់រឿងគ្រួសារនិងស្នេហាមិនមានរឿងរកម្មរកុសណាមួយឡើយ។